ាជារឿងសេចក្តីពិតដែលត្រូវដោះស្រាយនៅក្នុងជីជីពិតតាមទេទីនេះតាមទេស្ដាប់បានទេបាទនឹងទោះជាយើងធ្វើបានក្តីយើងមិនធ្វើបានក្តីក៏ប៉ុន្តែយើងត្រូវជឿជាក់ថាដំណើរដែលព្រះសម្មាសម្ពុទ្ធដែលព្រះអង្គលោកទ្រង់សម្ដែងគឺជាដំណើរចេញចាកអំពីសេចក្តីទុកដោយការគ្រប់សង្កត់នៅសេចក្តីប្រាថ្នាប៉ុនមែនទេទីណាបាទក៏ប៉ុន្តែប្រសិនបើបដិបទានោះព្រះគុណម្ចាស់លោកតាលោកយាយបងប្អូនប្រុសស្រីទាំងអស់បាទមានការប្រព្រឹត្តវឹកហាត់អប់រំសន្តានចិត្តរបស់ព្រះគុណម្ចាស់លោកតាលោកយាយបងប្អូនប្រុសស្រីទាំងអស់នៅធម៌នៅឱវាទទាំងឡាយឲ្យដូចនឹងធម៌ទាំងឡាយដែលព្រះអង្គទ្រង់ព្រានប្រដៅយ៉ាងណានោះគឺប្រកបជានឹងបានរួចផុតអំពីសេចក្តីត្រូវការសេចក្តីក្តៅក្រហាយនៅក្នុងលោកតាំងនៅដោយសភាពស្ងប់ស្ងៀមជាទីបំផុតហើយរឿងនេះគឺជារឿងសេចក្តីពិតដែលព្រះសម្មាសម្ពុទ្ធព្រះអង្គលោកទ្រង់ចាក់ធ្លុះឃើញសភាពនោះត្រឹមត្រូវរួចហើយឥឡូវខ្ញុំបាទខ្ញុំលើកអំពីជាដក1បាទនៅបន្តិចទៀតចោលបាទខ្ញុំលើកអំពីរឿងជាដក1នៅក្នុងបាទចតុកនិបាតនៅក្នុងវគ្គ1កាលឹង្គវគ្គព្រះអង្គលោកទ្រង់សម្ដែងអំពីជាដកឈ្មោះថាសៃហៈជាដកបាទសៃហៈជាដកអង្កលនោះព្រះអង្គទ្រង់គង់នៅវត្តជេតពនបាទប្រុបទៅដល់ភិក្ខុមួយនឹងឯងដែលមានសេចក្តីអបសុខហើយចង់សឹកនឹងអង្កលនោះភិក្ខុនឹងឯងទ្រង់និមន្តបិណ្ឌបាតនៅក្នុងភូមិអ្នកស្រុកនឹងឯងបាទភិក្ខុដែលចង់សឹកហ្នឹងទេណាពីមុនមិនតាន់ចង់សឹកទេក៏ប៉ុន្តែដល់តែនិមន្តទៅបិណ្ឌបាតនៅក្នុងភូមិអ្នកស្រុកនឹងឯងក៏ឃើញនារីម្នាក់តាក់តែងតុបតែងខ្លួននឹងឯងយ៉ាងស្អាតភ្លឹងបាទនឹងមកអំពីអីថាមកអំពីភិក្ខុនឹងឯងមិនបានសង្រួមនៅឥន្ទ្រីចេះតែកលេចចោះតែកលេចឡើងពះវាទេកាលតនប៉ះអញ្ចឹងតបាទដល់តែប៉ះអញ្ចឹងទៅមានអីបាទមានអីវាកើតនៅបាទវាកើតនៅរឿងរ៉ាវមួយហ่าគឺរឿងអីរឿងអបសុកនេះនៅក្នុងបត្រៃវេដកបើលឺសួរព្រះអង្គថាអបសុកហើយមុខក៏ចង់សឹកហើយបាទចង់សឹកបាទដូច្នេះព្រហ្មចរិយធម៌នៅក្នុងព្រះសាសនាគឺមិនមានទៀងតាត់អីទេដូច្នេះភិក្ខុទាំងឡាយនឹងឯងឃើញភិក្ខុនឹងឯងចង់សឹកបាទមានសេចក្តីអបសុខក៏នាំភិក្ខុនឹងឯងចូលទៅកល់ព្រះដ៏មានព្រះភិក្ខុហើយព្រះអង្គទៅដល់ព្រះអង្គបាទភិក្ខុទាំងឡាយនឹងបាទគង់នៅក្នុងទីដ៏សំគួរហើយក៏ព្រះអង្គលោកទ្រង់ត្រាស់សម្ដែងសួរថាមនីលភិក្ខុបាទឮថាភិក្ខុឯងនឹងឯងអបសុខចង់សឹកអញ្ចឹងមែនណាបាទព្រះករុណាព្រះអង្គភិក្ខុពីមុនអត់ចេះតែជាមួយនឹងព្រះសម្មាសម្ពុទ្ធបើថាបរាជិកគេសម្ដែងបរាជិកបើថាខុសអបសង្ខេតិសេសគេសម្ដែងថាសង្ខេតិសេសប្រព្រឹត្តយ៉ាងណាគេសម្ដែងយ៉ាងនឹងនៅមុខព្រះដ៏មានប្រភិអញ្ចឹងភិក្ខុនឹងថាព្រះករុណាព្រះអង្គបានព្រះអង្គទ្រសួរថាចុះភិក្ខុដែលចូលមកបួសនៅក្នុងសាសនាតថាគតបាទសាសនានឹង
ជាសាសនាមួយដែលជាគ្រឿងចិញ្ចាអំពីសេចក្តីទុកមែនចឹងឬចុះហេតុដូចម្តេចបានជាអ្នកចង់សឹកទៅវិញហើយដែលចង់សឹកនឹងមកពីរឿងអីនឹងបានជារាយរាប់ថាមកពីចេះព្រះអង្គទៅបិណ្ឌបាតនៅក្នុងភូមិស្រុកឃើញបាទសត្វត្រីនឹងគេតុបតែងស្អាតវារំជួយចិត្តហើយចង់សឹកចឹងដូច្នេះរឿងនេះជាសេចក្តីពិតទេប្រគុណម្ចាស់បាទជារឿងសេចក្តីពិតសេចក្តីពិតមកពីគេតុបតែងឲ្យយើងសឹកអីគេតុបតែងតែគេនៅតាមិនចឹងទេណាគេតុបតែងគេអនាម័យខ្លួនប្រាណដោះគេនោះហើយដល់ប្រគុណម្ចាស់ទៅបិណ្ឌបាតឃើញគេចង់សឹកឲ្យទៅបទោសគេត្រូវទេអញ្ចឹងបើវាអត់ទេតាមពិតដែលប្រគុណម្ចាស់ចង់សឹកអ្នកណាអ្នកឲ្យសឹកគេលះប្រគុណម្ចាស់តើអ្នកឲ្យសឹកបាទក៏ប៉ុន្តែមានអ្នកដតីនឹងឯងជាបច្ច័យស្អីអ្នកដតីនឹងអ្នកបាទអ្នកដតីនឹងស្អីរូបបាទតែឃើញនឹងឃើញរូបតើបាទដល់តែរូបជាទីពេញចិត្តអាគេលះបានរូបទៅពេលគ្រប់ចង់សឹកបណ្ដាលនឹងនឹងសភាពនេះជាសភាពនៃបរមត្តធម៌ដល់តែយើងមិនដឹងយើងថាមកអំពីអ្នកនេះមកអំពីអ្នកនោះបើក៏មកតែអ្នកឯងធ្វើម៉េចខ្ញុំចង់សឹកមកពីអ្នកឯងបាទតាមពិតយើងអត់ឃើញសេចក្តីពិតនេះវានៅវាផុសចេញពីខាងក្នុងសោះបាទដូច្នោះឯងបានជាព្រះសម្មាសម្ពុទ្ធព្រះអង្គលោកទ្រង់សម្ដែងចង់បញ្ជាក់ណាទៀតណាខ្ញុំលើកជាដកនឹងបានចង់បញ្ជាក់អំពីរឿងថារឿងដែលយើងត្រូវការប្រាថ្នាយ៉ាងនេះប្រាថ្នាយ៉ាងនោះដែលខ្ញុំទៅករណីខ្ញុំបាននិយាយខាងមុខនោះណាយើងត្រូវការអញ្ចេះបានយើងល្មមបានខ្ញុំស្ងប់ចិត្តខ្ញុំទៅតល់បានប៉ុណ្ណេះបានខ្ញុំស្ងប់ចិត្តខ្ញុំតល់បានសុខប៉ុណ្ណេះបានស្ងប់ចិត្តបាទក៏ប៉ុន្តែព្រះសម្មាសម្ពុទ្ធព្រះអង្គលោកថាទោះជាបានប៉ុណ្ណាក៏អត់ចេះស្ងប់ដែរពីព្រោះអាមេរោគនឹងវាអត់ចេះស្ងប់បាទឲ្យប្រពន្ធប៉ុណ្ណាក៏អត់ចេះស្ងប់អត់ចេះនឹងធឹងវាចេះតែឃ្លានរបូតក៏ប៉ុន្តែសេចក្តីត្រូវនោះត្រឹមត្រូវប្រពៃតល់តែលះបង់មេរោគនឹងឯងចេញតើបានទេកាលណាអត់មានមេរោគនឹងប្រកាសជាស្ងប់តែម្ដងនេះគឺវិធីតែមួយបដិទតិតែមួយគឺការលះបង់នៅគេលះឥឡូវដល់ព្រះអង្គលោកទ្រង់សម្ដែងជាដកនឹងបាទជាដកអំពីសៃហៈជាដកនឹងឥឡូវព្រះអង្គលោកទ្រង់បាទឮពិខុនឹងឯងដំណាលដោយសេចក្តីយ៉ាងនឹងហើយក៏ព្រះអង្គលោកទ្រង់សម្ដែងថាបណ្ឌិតបាទបណ្ឌិតពីមុននោះបណ្ឌិតអ្នកប្រាជ្ញពីមុននោះសូមបីតែទទួលនៅដំណែងពួករោហិតយ៉ាងធំដល់ក្រៃលែងក៏បណ្ឌិតនោះលះបង់ហើយចេញទៅបួសដែរនឹងកលោកចង់និយាយដែរសូមបីតពិខុឯងគាត់តែឃើញនឹងចង់បានសេចក្តីអញ្ចឹងចង់ព្រះអង្គលោកចង់ទូលមានទៀតថាសូមបីតពិខុឯងគាត់តែឃើញរូបបាទដែលមាននៅនិមិត្តចេញជាអ្នកស្អាតផូរផង់យ៉ាងម៉េចប៉ុណ្ណឹងអត់សឹកចង់សឹកហើយចង់សឹកចេញអំពីសាសនាដែលជាសាសនាម៉េចលោកស្ដាយត្រង់ដែរថាសាសនានេះគឺជាសាសនាដែលជាគ្រឿងចិញ្ចាអំពីទុកដល់តែយើងចេញអំពីសាសនានឹងទៅដូចជាយើងទៅរត់ទុកឬក៏យើងចេញផុតអំពីទុកវាទៅរត់ទុកមែនទេទីណាក៏ប៉ុន្តែដល់តែអត់ដឹងថាអត់ទេខ្ញុំតែសឹកតែសឹកតែសឹកទៅរត់អី
ទៅរកគេនឹងឯងមែនទេទីណាហើយហើយកន្លែងនឹងកន្លែងដោះចេញអំពីសេចក្តីទុកព្រះអង្គលោកអត់ទេថាសាសនានេះអញគឺជាគ្រឿងចញ្ចាស់អំពីទុកបានជាព្រះអង្គលោកទ្រង់សំដែងថាអញ្ចឹងសូម្បីតែវិខុសឯងឃើញតែរូបល្អប៉ុណ្ណឹងចង់សិតក៏ប៉ុន្តែបណ្ឌិតពីមុននោះមិនត្រឹមតែឃើញតែរូបទេសូម្បីតំណែងជាបរោហិតជាឧបរាជនៅក្នុងនគរសូម្បីតែប៉ុណ្ណឹងក៏លះបង់ចេញហើយចេញទៅបួសនោះគឺជាគំនិតរបស់បណ្ឌិតនឹងបានជាព្រះអង្គលោកលើកអំពីអតីតបាទដើម្បីមកសាតិកៈដល់ភិក្ខុទាំងឡាយនឹងឯងឲ្យដឹងថាពីអតីតកាលនឹងឯងនៅក្នុងនគរពរិណសីសោយរាជដោយស្ដេចនឹងឯងព្រហ្មទត្តបាទអង្កលនោះបាទតថាគតនឹងឯងព្រះពោធិសត្វយងយកកំណើតបានទៅបដិសន្ធិនៅក្នុងផ្ទៃអតូររបស់ព្រាហ្មណីដែលជាភរិយារបស់បរោហិតនៃនគរពរិណសីនឹងឯងបាទហើយក៏ប្រសូតមកក៏ប៉ុន្តែនៅថ្ងៃដែលប្រសូតនឹងប្រគុណម្ចាស់លោកតាលោកយាយបងប្អូនប្រុសស្រីទាំងអស់អរោះរបស់ព្រះរាជានោះក៏ប្រសូតនៅក្នុងថ្ងៃនឹងដែរដូច្នេះបុត្រទាំងពីរនឹងឯងប្រសូតស្មើគ្នាបាទអញ្ចឹងហើយព្រះរាជាក៏ត្រាស់សួរទៅអាមាត្យថាមនាលអាមាត្យថាតើអ្នកណាក្មេងៗណាដែលកើតនៅក្នុងថ្ងៃជាមួយនឹងព្រះរាជាអរោះរបស់យើងបានអាមាត្យប្រាប់ថាកូនប្រោហិតរាជបុត្របុត្ររបស់ប្រោហិតនឹងឯងបានកើតជាមួយនឹងព្រះរាជាអរោះព្រះអង្គព្រះរាជានឹងក៏បញ្ជាឲ្យទៅយោក្មេងនឹងមកបាទដែលជាព្រះពោធិសត្វនឹងឯងយោមកឲ្យមេដោះនឹងឯងចិញ្ចឹមជាមួយនឹងព្រះរាជាអរោះការតាក់តែងស្ងួនក្រួងបាទការបើការហូបចុកអីយ៉ាណាយ៉ាណាគឺជាមួយពេលជាមួយគ្នាផ្ទុំអីក៏ជាមួយគ្នាតាតាំងពីតូចមករហូតដល់ពេញវ័យហូតដល់ពេញវ័យក៏បាទធ្វើដំណើរទៅនគរតកសិលាដើម្បីរៀននៅសិល្បៈទាំងឡាយរហូតដល់ត្រឡប់មកវិញបាទដល់តែត្រឡប់មកវិញព្រះរាជាបាទក្រុងពរិណសីនគរពរិណសីនឹងឯងក៏តាំងនៅព្រះរាជអរោះនឹងឯងជាឧបរាជនៅក្នុងនគរហើយព្រះពោធិសត្វក៏មានយសដ៏ធំដែរបាទក៏ប៉ុន្តែតមកបាទទាំងពីរអ្នកហ្នឹងទៀតណាព្រះរាជអរោះហើយនឹងព្រះពោធិសត្វនឹងឯងសូម្បីតែដេកក៏ដេកជាមួយគ្នាសូម្បីតែសោយនៅអាហារក៏សោយជាមួយគ្នាលេងជាមួយគ្នាស្និទ្ធស្នាលជាទីបំផុតរហូតដល់ធំក៏ប៉ុន្តែដល់តែថ្ងៃក្រោយមកទៀតបាទព្រះរាជបិតានឹងឯងក៏ទ្រង់ទិវង្គតទៅបាទព្រះរាជអរោះនឹងក៏តាំងនៅក្នុងរាជសម្បត្តិហ្នឹងហ่ะក្រុងរាជហើយក្រុងរាជក្រុងពរិណនគរពរិណសីហើយព្រះអរោះហ្នឹងបាទរួចហើយបានជាព្រះសម្មាសម្ពុទ្ធបានជាព្រះពោធិសត្វបាទព្រះពោធិសត្វលោកទ្រង់គិតបាទលោកទ្រង់គិតថាបើសិនជាសំឡាញ់របស់អាត្មាអញនឹងបានទៅជាព្រះរាជាហើយម្លេះនឹងអាត្មាអញនឹងទទួលដំណែងពុរោហិតជាមិនខាន់នឹងលោកឃើញចឹងហើយបានលោកគិតតទៅទៀតថាដំណែងពុរោហិត
នៃការគ្រប់គ្រងផ្ទះនោះប្រយោជន៍អ្វីដល់អាត្មាអញដូច្នេះមានតែទៅសុំសេចក្តីអនុញ្ញាតពីព្រះមេដានិងបិតាដើម្បីចេញទៅបួសតែម្នាក់ម្នាក់ឯងមានតែយើងមើលបើសិនជាបុគ្គលមិនបានសន្សំនៅសភាពនឹងទេយើងរាល់ថ្ងៃយើងរស់តែចង់ធ្វើតែធំមែនទេទីណាមិនចឹងហ៎ក៏ប៉ុន្តែនេះដល់បានធ្វើធំមិនចង់មិនចង់ធ្វើបែរជាចង់ទៅទៅបួសសភាពទាំងអស់នេះវាបណ្ឌិតវាផ្សេងអំពីមិនមែនបណ្ឌិតឲ្យវាដូចគ្នាមិនដូចទេក៏ប៉ុន្តែសេចក្តីដែលបញ្ញាកើតឡើងគឺឃើញត្រូវតែម្ដងឃើញយ៉ាងម៉េចឃើញថាការគ្រប់គ្រងផ្ទះនឹងដំណៃនឹងសួរថាដំណៃនឹងឯងញ៉ាំងនៅសេចក្តីសុខប៉ុណ្ណាមកមែនទេទេណាពីព្រោះអីពីព្រោះជីវិតវាមិនជាប់មកអត្តភាពនេះឯណាមិនចឹងប្រគុណម្ចាស់មានជីវិតឥឡូវនឹងអលោកតាលោកយាយបងប្អូនប្រុសស្រីមានដំណែងយ៉ាងណាមានសភាពយ៉ាងណាសេចក្តីសុខយ៉ាងណាស្ទួថាដំណែងទាំងអស់នឹងសេចក្តីសុខទាំងអស់នឹងតើវាទល់នឹងស្អីវាទល់ទៅនឹងសេចក្តីទុក្ខនឹងសេចក្តីវេនេះពីព្រោះម្ចាស់គេគឺម្ចាស់មិនទៀងម្ចាស់ជាទុក្ខមែនទេមិនមែននៅក្នុងអំណាចនៃតួខ្លួនទេដូច្នេះដំណែងទាំងអស់នឹងបានប្រយោជន៍អីនឹងព្រះពោធិសត្វលោកពិចារណាអញ្ចឹងថាអញ្ចឹងមានតែទៅបុជាអីស្អីជាតាបោះនៅក្នុងព្រៃហមវន្តប្រទេសបាទក៏លោកបាទមុនទៅបុចេញទៅបុទៅយាងទៅបុចឹងទៅក៏ប៉ុន្តែដល់យូរបន្តិចមកហ្នឹងព្រះរាជាគ្រប់គ្រងទៅនឹកបាទរមិលនឹកឃើញសំឡាញ់ថាអីសំឡាញ់អញដូចឃើញអត់ឃើញមកណោះទៅណាហើយហៅអាមាតមកសួរថាសំឡាញ់យើងទៅណារួចហើយក៏អាមាតប្រាប់ថាបុត្ររបស់ប្រោហិតនឹងឯងបានធ្វើដំណើរចេញទៅកាន់ព្រៃបួសជាតបោះអីស្អីហើយបាទដូច្នេះក៏ព្រះជានឹងឯងបាទហៅអាមាតទាំងឡាយប្រជុំធម្មដីតាំងនៅដំណែងប្រោហិតនឹងឯងដល់សំឡាញ់ព្រះពោធិសត្វនឹងឯងក៏ឲ្យអាមាតម្នាក់ឈ្មោះសៃហៈអាមាតបាទសៃហៈអាមាតនឹងឯងដើម្បីឲ្យទៅនំនៅសំឡាញ់នឹងឯងព្រះពោធិសត្វនឹងឯងដើម្បីឲ្យមកកាន់ទេនគរទទួលនៅដំណែងពុរោហិតសៃអាមាតសៃហអាមាតនឹងក៏ទៅបាទចេញអំពីក្រុងពរិណសីទៅកាន់បច្ចន្តគាមជាលំដាប់ទី1ទៅ1ទី1ទៅ1ស្រាវជ្រាវតើព្រះពោធិសត្វនឹងឯងបុត្ររបស់ប្រោហិតនឹងឯងទៅកាន់ព្រៃហមវន្តនឹងឯងទៅកន្លែងណាទៅកន្លែងណារហូតស្រាវជ្រាវទៅក៏បបួលព្រាមម្នាក់នោះព្រានព្រៃឲ្យជួយជូនមកឲ្យជួយជូនទៅកន្លែងទីលំនៅរបស់ព្រះពោធិសត្វក៏ទៅដល់មែនបាទដល់ទៅក៏ឃើញព្រះពោធិសត្វបាទកំពុងតែអង្គុយនៅមាត់ទ្វារនឹងឯងមើលពីចម្ងាយទៅដោយរូបមាសបាទដោយរូបមាសដែលកំពុងតែតម្កល់នៅមាត់ទ្វារអញ្ចឹងឯងបាទមានសេចក្តីជ្រះថ្លាណាស់ក៏ថ្វាយបង្គំរួចក៏អង្គុយក្នុងទីកន្លែងដ៏សំគួរក៏ធ្វើបដិសន្ធារៈជាមួយនឹងព្រះពោធិសត្វហើយក៏រាយរាប់ដំណាលថាព្រះរាជាទ្រង់ព្រះប្រទានបំណងដើម្បីឲ្យព្រះគុណម្ចាស់នឹងឯងទៅទទួលដំណែងពុរោហិតនៅក្នុងនគរនោះចឹង
បានប្រពោសថាលោកថាបាទលោកសាថាប្រយោជន៍អ្វីក្នុងការដែលបាទក្នុងការដែលយើងទទួលនៅដំណែងពួករហិតលោកបដិសេធហើយលោកប្រៀបដូចថាបាទបណ្ឌិតទាំងឡាយដែលគេបានលះបង់នៅកិលេសហើយដូច្នេះគេមិនដែលត្រឡប់ទៅប្រមូលនៅកិលេសយកមកវិញទេដូចជាបុគ្គលដែលខាឬក៏ស្ដោះនៅកំហាចេញហើយនឹងថាត្រឡប់ទៅលិតយកកំហាមកវិញដូចម្តេចកើតមិនចឹងទេមិនចឹងទេបើយើងស្ដោះទឹកមាត់ទៅហើយយើងលិតចូលមកវិញបានទេវាអត់បានទេចារិតរបស់បណ្ឌិតទាំងឡាយលោកអញ្ចឹងកាលណាលោកលះបង់បានហើយគឺលោកមិនដែលត្រឡប់ទៅវិញថាមកអំពីអីបានជាមកលោកមិនត្រឡប់ទៅវិញនៅពេលដែលព្រះពោធិសត្វលោកមកកាន់ជាបាទមកកាន់នៅក្នុងព្រៃហេមហេមវាន់ហ្នឹងលោកបានចម្រើនបាទចម្រើននៅគុណធម៌រហូតដល់សម្រេចនៅអភិញ្ញាសមាបត្តិរហូតដល់8នោះនោះបានដល់សមាបត្តិដូចជាសេចក្តីសុខសេចក្តីស្ងប់ទទួលនៅកាយវិវេកនិងចិត្តវិវេកប៉ុណ្ណាមែនទេទីណាដោយកម្លាំងនៃឈាមបាទដូចជាដល់តែគេនិយាយពីរឿងដំណែងបរោហិតលោកឃើញដំណែងនេះគឺជាដំណែងខ្វល់ខ្វាយតើក្នុងការគ្រប់គ្រប់គ្រងបើប្រៀបធៀបនឹងសេចក្តីសុខនៃចិត្តរបស់លោកនោះដែលតាំងនៅក្នុងវិវេងគឺដំណែងទាំងអស់នឹងមិនបានមួយចំណិតណាមួយនៃសេចក្តីស្ងប់ចិត្តនោះនោះឡើយបានលោកពោលអញ្ចឹងបានលោកពោលថាប្រយោជន៍អ្វីក្នុងដំណែងពុករហេតុនោះឯងដែលបណ្ឌិតទាំងឡាយលោកលះបង់កិលេសហើយបែរជាលោកនឹងប្រមូលកិលេសវិញដោយម្តេចដូចជាបុគ្គលដែលស្ដោះនៅកំហានឹងហើយដូច្នេះបែរទៅទៅលិតកំហានឹងយកមកវិញដោយម្តេចកាមិនចឹងទេមិនចឹងទេបានជាព្រះអង្គនឹងឯងព្រះពោធិសត្វលោកបាទលោកសំដែងនៅគាថាថាបុគ្គលមិនកប់បីប្រាថ្នានៅផែនដីដែលមានសន្តានដូចជាកណ្ដុលក្នុងកណ្ដាលសាគរដែលប៉ះទៅដោយមហាសមុទ្រជុំវិញព្រមទៅដោយពាក្យនិន្ទាទាំងឡាយឡើយមេនីលសាយហៈចូលអ្នកដឹងយ៉ាងនេះចុះនេះលោកសំដែងអញ្ចឹងលោកសំដែងថាបុគ្គលមិនកប់បីប្រាថ្នានៅផែនដីនៅផែនដីដែលមានសន្តានដូចកណ្ដុលកណ្ដុលនឹងដូចយើងតាំងហ៊ូប្រទេញប្រតោងដាក់យើងនៅក្នុងត្រចៀកអញ្ចឹងណាទីណាបាទយើងប្រតោងទៅដើម្បីលំអត្រចៀកណាក៏ប៉ុន្តែផែនដីទាំងមូលហ្នឹងដូចជាប្រតោងមួយនៅកណ្ដាលនៃសានៃសាគរព័ទ្ធជុំវិញទៅដោយមហាសាសមុទ្រចម្ពូទ្វីបយ៉ាងនឹងណាប្រកូនម្ចាស់កម្អោយថាធំបាទក្នុងចក្រវាលនឹងមានតែមួយចំណិតតូចមួយអណ្ដែតភ្លិញភ្លុងភ្លិញភ្លុងដែលព័ទ្ធជុំវិញដោយមហាសាសមុទ្របាទមហាសមុទ្រនឹងគឺវាលាតសន្ធឹងតាំងអំពីចក្រភ្នំចក្រវាលមួយរហូតដល់ភ្នំចក្រវាលមួយបាទបាទក៏ប៉ុន្តែនៅកណ្ដាលបាទនៅកណ្ដាលនេះបាទផ្ទៃចក្រវាលនឹងឯងក៏មានភ្នំព្រះសម័យមួយចំកដាលផុសចេញអំពីប៉ង្សុបត្ថវីបាទដែលមានកម្ពស់ខ្ពស់ណាស់ទៀតណាខ្ពស់16បាទ168ប៉ុនយោជន៍បាទភ្នំព្រះសម័យបាទនឹងហើយនៅក្នុងបាទនៅក្នុង
នៅក្នុងជុំវិញនៃភ្នំព្រះសម័យនឹងឯងមានសត្តបពតភ្នំពតជុំវិញព្រះសម័យ7ចានបាទមានយុគន្ធោភ្នំយុគធោជាដើមនឹងទៀតណានៅចន្លោះភ្នំសត្តបពតនឹងឯងមហាសមុទ្រនឹងលោកហៅថាសមុទ្របាទសៃតន្តរៈបាទក្រៅពីនឹងគឺសត្វតែមហាសមុទ្រទាំងអស់នេះនៅតាមព្រះពុទ្ធសាសនាលោកសំដែងអញ្ចឹងមិនមែនដូចជាយើងបែងចែកសមុទ្រអាត្លង់ទិកសមុទ្រប៉ាស៊ីហ្វិកឬក៏សមុទ្របាទឥណ្ឌាអីអីអីទេនោះទេបាទក៏ប៉ុន្តែនៅក្នុងព្រះពុទ្ធសាសនាលោកបែងចែកសមុទ្រនឹងឯងមានតែមហាសមុទ្រមួយហើយនឹងសៃតន្តរៈសមុទ្រសៃតន្តរៈសមុទ្រគឺសំដៅយកសមុទ្រដែលនៅក្នុងចន្លោះបាទដែលនៅក្នុងចន្លោះនៃសតបពតភ្នំ7ចន្ទដែលប៉ាត់ជុំវិញភ្នំព្រះសុសុម៉ែក្រៅអំពីនោះរហូតដល់បាទចេញអំពីចេញអំពីសតបពតទៅរហូតដល់ភ្នំចក្រវាលនោះហៅសិតតែមហាសៈសមុទ្រឯជុំពូទ្វីបដែលមនុស្សយើងរស់នៅនឹងឯងវាគន់តែមានដីលយចេញអំពីជើងភ្នំព្រះសុម៉ែទៅផុសបាទទៅផុសចេញអំពីមហាសមុទ្រតែបន្តិចប៉ុណ្ណឹងឯងបាទហើយក៏នឹងលួយធ្លាក់ចុះមកជើងភ្នំចក្រវាលដែលជាក្របរបស់ចក្រវាលនឹងឯងបាទនឹងក៏ណភ្លិញភ្លុំភ្លិញភ្លុំបាទដូចសមុទ្រមកផ្ទៃសមុទ្រប៉ុណ្ណឹងទៅហើយចម្ពូទ្វីបនឹងបានដុះចេញមកវាលួយចេញមកបន្តិចផុតពីសមុទ្រទៅត្រឹមនឹងហើយមនុស្សយើងរស់ណាស់រាល់ថ្ងៃនឹងគេថាចម្ពូទ្វីបនឹងរាល់ថ្ងៃនៅនឹងឯងទាំងអស់នឹងឯងបាទដូចេះអ្វីដែលប៉តជុំវិញនឹងចម្ពូទ្វីបសត្វតាមហាសមុទ្រទាំងអស់ហើយយើងរាល់ថ្ងៃយើងកំពុងតែទៀមទាចង់បាននៅក្នុងនឹងអាបន្តិចដែលផុសពីសមុទ្របន្តិចហ្នឹងតណ្ដើមគ្នាបាទញុះញង់គ្នាកាប់គ្នាបច្ចៈគ្នាដើម្បីអាបន្តិចដែលផុសចេញពីសមុទ្របន្តិចហ្នឹងឯងបាទក៏ប៉ុន្តែបានជាបណ្ឌិតទាំងឡាយលោកឃើញថាអ្វីដែលនៅក្នុងកន្លែងហ្នឹងដែលប្រាថ្នាទាំងអស់ហ្នឹងបើប្រិនបើសិនជាមកព្រៀបផ្ទឹមជាមួយនឹងសេចក្តីសុខរបស់ចិត្តដែលមានវិវេកនោះគឺមិនស្មើឡើយលោកមិនត្រឡប់ទៅទទួលដំណែងនឹងទេបាទរួចហើយបានជាលោកសំដែងតទៅទៀតថាមនាលព្រាមបាទលោកសំដែងអំពីសៃហៈហ្នឹងបាទសៃហៈអាមាតហ្នឹងមនាលសៃហៈអាមាតយើងសូមតេះឌៀលបាទយើងសូមតេះឌៀលការបាននៅយោការបាននៅទ្រពការចិញ្ចឹមជីវិតបាទប្រកបដោយអីថាប្រកបដោយការបៀតបៀនបាទប្រកបដោយការឈ្នានេះកាមិនប្រព្រឹត្តទៅដោយធរនឹងលោកសូមតេះឌីលត្រង់ដែលការបានយោការបាននៅទ្រពបាទការចិញ្ចឹមជីវិតដែលប្រកបទៅដោយមិនមែនធរបាទដែលយើងប្រព្រឹត្តមិនមែនធម៌នោះលោកតិទៀនណាស់យើងទៅប្រព្រឹត្តអ្វីក៏ប្រព្រឹត្តទៅធ្វើម៉េចឲ្យតបានយោះបាទយើងប្រព្រឹត្តយ៉ាងម៉េចក៏យ៉ាងម៉េចទៅឲ្យតបានទ្រព្យសម្បត្តិឲ្យតបានចិញ្ចឹមជីវិតយើងបានស្រួលបានសុខដូច្នេះយើងមិនគិតអំពីសកម្មភាពនៃការប្រព្រឹត្តនឹងតែប្រព្រឹត្តនឹងដោយប្រយោជន៍អីថាប្រព្រឹត្តនឹងអំពើប្រព្រឹត្តយើងនឹងគឺបានត្រឹមតែបំផ្លាញខ្លួនយើងទេតានោះបណ្ឌិតលោកតិទៀនត្រង់កន្លែងនឹងដែលយើងថាបានយោះក៏ប៉ុន្តែការប្រព្រឹត្តអាស្រ័យដោយការបានយោះសេចក្តីពិតយើងបំផ្លាញខ្លួនយើង
យើងបានទ្រព្យសម្បត្តិមកច្រើនមែនសេចក្តីពិតការប្រព្រឹត្តទាំងអស់ហ្នឹងយើងបំផ្លាញខ្លួនយើងដូច្នេះមិនប្រព្រឹត្តទៅដោយធម៌ការចិញ្ចឹមជីវិតរបស់យើងចិញ្ចឹមជីវិតមែនបានសុខមែនស្រួលមែនក៏ប៉ុន្តែយើងបំផ្លាញខ្លួនយើងយើងធ្វើអ្វីយើងប្រព្រឹត្តអ្វីអ្វីនោះឯងមិនប្រកបដោយធម៌បណ្ឌិតទាំងឡាយលោកពោលតេសឌីឡាបាទលោកបានជាព្រះអង្គលោកសម្ដែងថាសូមបីតអាត្មាដែលមិនមានផ្ទះសម្បែងគ្រប់គ្រួងប្រព្រឹត្តកាន់នៅបាទសូមនៅភិក្ខាការចិញ្ចឹមរបៀបនេះប្រសើរជាជាងនៅការប្រព្រឹត្តស្វែងរកនៅលៀបស្វែងរកនៅយោះដែលមិនប្រកបដោយធម៌នេះលោកព្រះធិបាលោកព្រះធិបាសូមបីអាត្មានេះឯងកាន់តែបាទដីអំបែងនឹងឯងបាទសូមនៅភិក្ខាគេហ្នឹងមិនមានផ្ទះមិនមានសំបែងទេក៏ប៉ុន្តែប្រសើរជាងប្រសើរជាងអីថាប្រសើរជាងការស្វែងរកដែលមិនប្រកបដោយធម៌មកអំពីអីមកអំពីលោកសុំនៅភិក្ខារបស់គេសួរថាមានអីទេមានទោសទេគេឲ្យទៅគេមិនឲ្យអត់ទៅមែនទេទីណាតើលោកមានទោសអីទេលោកមានបានបាបអីទេបាទអត់ទេអត់មានផ្ទះសំបានគ្រប់គ្រងលោកមិនកង្វល់បាទគល់ឈើកន្លែងណារូងភ្នំនៅកន្លែងណាលោកជ្រក់កន្លែងហ្នឹងទៅក៏ប៉ុន្តែលោកមិនបានទៅបៀតបៀនអ្នកណាលោកមិនបានទៅហែកហួរអ្នកណាឬក៏ញុះញង់អ្នកណាសម្លាប់អ្នកណាដើម្បីជីវិតរបស់លោករស់មិនមានសោះឡើយអញ្ចឹងបានលោកថាការប្រព្រឹត្តការចិញ្ចឹមជីវិតរបស់លោកនឹងឯងវាប្រសើរជាជាងនៃការប្រព្រឹត្តនៃការស្វែងរកទាំងឡាយដែលប្រកបដែលមិនប្រកបដោយធម៌យើងបានទ្រព្យសម្បត្តិក៏ប៉ុន្តែបានមកដោយសារយើងកេងប្រវ័ញ្ចគេកុហកគេយើងបាននៅយោយើងបាននៅអ្វីអ្វីទាំងឡាយដោយយើងទៅបៀតបៀនគេសំឡាប់គេញុះញង់គេធ្វើឲ្យគេដល់នៅសេចក្តីអន្តរាយតាមពិតយើងបំផ្លាញខ្លួនឯងមែនទេយើងបានយោបានតែមកផ្លេតក៏ប៉ុន្តែសេចក្តីពិតអកុសលកម្មដែលយើងប្រព្រឹត្តតែកម្មនឹងញ៉ាំងឲ្យយើងទៅណាទេកម្មនឹងអបាយភូមិមែនទេទេណាដូច្នេះយោដែលយើងបាននោះសម្បត្តិដែលយើងបាននោះប្រយោជន៍អីបើសិនតែគ្រាន់តែបានមករួចយើងធ្លាក់ទៅនរកបានប្រយោជន៍អីទេវាអត់បានប្រយោជន៍ដូច្នេះវាអន់ជាឈៀងដែលលោកគ្រាន់តែដាក់កាន់នៅបាបកាន់នៅបាបសុំនៅភិក្ខាគេឲ្យក៏ឲ្យទៅគេមិនឲ្យក៏ឲ្យទៅលោករស់របៀបហ្នឹងក៏ប៉ុន្តែរស់ទៅដោយចិត្តស្ងប់តាំងនៅក្នុងវិវេកវិវេកធរបានព្រះអង្គលើបញ្ជាក់តទៅទៀតដែរថាសូមបីតែអាត្មាមិនមាននៅផ្ទះសំបែងបាទកាន់នៅបាទដីនឹងឯងសុំនៅភិក្ខាប្រព្រឹត្តនៅអ្វីមិនបៀតបៀននៅអ្នកដតីនៅក្នុងលោកការប្រព្រឹត្តនេះប្រសើរជាជាងរាជសម្បត្តិទៅទៀតនោះសូម្បីតែរាជសម្បត្តិប៉ុណ្ណានោះលោកថាអន់ជាងការដែលលោកកាន់នៅម្បែងសុំនៅភិក្ខាពីព្រោះអីពីព្រោះលោកចង់និយាយថាការដែលយើងបាននៅរាជសម្បត្តិទាំងឡាយអាស្រ័យដោយជីកចន់ដណ្ដើមវាយកັບចាក់ពីនេះពីនោះដើម្បីបោក្រងរាជក៏ប៉ុន្តែក្រងរាជទៅក្រងរាជបានប៉ុណ្ណាបានប៉ុណ្ណាទេផែនដីដែលលិចផុតពីសមុទ្របន្ទិចមកហ្នឹងបានប៉ុណ្ណាទេបានដល់ផ្លេតហ្នឹង
បាទមកភ្លេតទាំងស្លាប់មែនទេបាទកាលណាស្លាប់ទៅដូចេះកម្មដែលយើងបានធ្វើហើយត្រូវតែទទួលនៅផលរបស់កម្មទៅណាបាទនរកបាទនរកនឹងព្រះអង្គលោកចង់សំដែងយ៉ាងនឹងឃើញយ៉ាងនឹងបានជាលោកឃើញថាយោះក្តីទ្របក្តីការចិញ្ចឹមជីវិតក្តីដែលប្រព្រឹត្តទៅដោយសារបំផ្លាញខ្លួនឬក៏ប្រព្រឹត្តទៅដោយមិនប្រកបនៅធម៌ទេបាទមិនប្រសើរឡើយបាទឯត្រង់ដែលសុំនៅភិក្ខាគេដើម្បីចិញ្ចឹមជីវិតជាធម្មតាមានចិត្តតាំងសុខនៅក្នុងវិវេកធម៌ប្រសើរជាជាងតាមទេទីណេះស្ដាប់បានទេនឹងប្រគុណម្ចាស់ពិចារណាទៅលោកតាលោកយាយបងប្អូនប្រុសស្រីបាទប្រុសស្រីទាំងអស់ពិចារណាទៅជីវិតយើងកំពុងតែរស់នៅក៏ប៉ុន្តែឲ្យត្រូវដឹងថាដំណើរជីវិតរបស់យើងទៅណាបាទទៅដល់សេចក្តីស្លាប់មិនចឹងទេបាទវាមានសេចក្តីស្លាប់នៅខាងទីបំផុតដូច្នេះវាក្រាន់តែរស់ដើម្បីស្លាប់តែប៉ុណ្ណឹងដូច្នេះរឿងរ៉ាវយ៉ាងច្រើនបន្តអំពីស្លាប់សំគួរដែលយើងពិចារណាត្រូវស្វែងរកចិញ្ចឹមជីវិតដោយប្រការណាដូច្នេះបានជាយើងឃើញថារឿងការដែលមានជីវិតរស់នៅនេះបាទតាមបដិបទាដែលព្រះសម្មាសម្ពុទ្ធព្រះអង្គលោកទ្រង់សម្ដែងសូម្បីតែយើងយកសម្បត្តិបាទកុំឲ្យនិយាយត្រឹមតែដំណែងប្រោហិតសូម្បីតែយករាជសម្បត្តិនៅក្នុងដែនណានៅក្នុងដែនកោសលក្តីនៅក្នុងដែនកាសីក្តីឬក៏មកចម្ពូទ្វីបក្តីឬក៏សូម្បីថាសិរីទាំងឡាយដែលជាព្រះចៅចក្រពត្តិទាំងមូលនឹងប្រយោជន៍អីសួរថាបានទាំងអស់នឹងប្រយោជន៍អីមែនទេទីណាបានប្រយោជន៍អីបើសិនជីវិតវាដល់នៅសេចក្តីស្លាប់ដែលបានមកដោយការបៀតបៀនបានមកដោយការសម្លាប់បានមកដោយការដណ្ដើមឈ្នានេះប្រព្រឹត្តអ្វីអ្វីដែលមិនប្រកបដោយធម៌ដូច្នេះអ្វីអ្វីដែលបានមកនោះវាត្រឹមតែជាការបំផ្លាញខ្លួនឯងតែប៉ុណ្្នឹងឯងដូច្នេះបានលោកឃើញថាអញ្ចឹងការដែលយើងខំប្រមូលអ្វីអ្វីទាំងអស់យកមកឲ្យលោភៈទំពាស៊ីហូបអីរាល់ថ្ងៃហ្នឹងសួរថាលោភៈវាហូបឆ្អែតទេទំពាស៊ីឆ្អែតទេអត់ចេះឆ្អែតទេពីព្រោះនឹងលោភៈនឹងឯងគឺជាសភាវៈមិនចេះឆ្អែតដាប់តាន់ទេទីណាក៏ប៉ុន្តែដើម្បីបំបត្តិនៅការឆ្អែតតើតែយ៉ាងម៉េចតើតែលះបង់នៅលោភៈនេះជាការស្រាច់បដិបទាក្នុងព្រះពុទ្ធសាសនាគឺបដិបទាមិនមែនប្រមូលដើម្បីឲ្យលោភៈឲ្យវាស៊ីទៅបើឯងលមោកស៊ីស៊ីឲ្យឆ្អែតអត់ចេះឆ្អែតទេយល់បើប៉ុណ្ណាអត់ចេះឆ្អែតទេស្ដាប់បានទេទីណាបាទសូមបីថាកុំឲ្យយោស្អីស្អីយោស័កសេចក្តីសរសើរទ្រពមាសប្រាក់អីណាក្នុងចម្ពោះទ្វីបតើឲ្យលោភៈវាហូបឆ្អែតវាស៊ីឆ្អែតវាទំពាស៊ីមិនចេះឆ្អែតទេក៏ប៉ុន្តែដើម្បីឲ្យឆ្អែតតើតែកុំឲ្យមានលោភៈនេះគឺជាបដិបទាក្នុងព្រះពុទ្ធសាសនាដាប់តាំទេទីនេះដាប់តាំទេនឹងដូច្នេះដែលយើងបានជួបនៅអាវ៉ាពាក្យព្រៀនបដៅរបស់ព្រះសម្មាសម្ពុទ្ធដូចជាសំគួរដែលប៉ុណ្ណឹងសូមអនុមោទនី
យើងបានជួបនៅអាវាទពាក្យព្រានបដៅរបស់ព្រះសម្មាសម្ពុទ្ធដូចជាសំគួរដែលយើងត្រូវតម្កល់ចិត្តបាទឲ្យយល់នៅក្នុងបដិបទាដែលព្រះអង្គលោកសម្ដែងហ្នឹងថាតើក្នុងព្រះពុទ្ធសាសនាដែលយើងកម្របានជួបកម្របានស្ដាប់មកដែលយើងត្រូវស្ដាប់តាំងស្ដាប់បាទស្កាត់មកស្ដាប់ស្កាត់មកសិក្សានោះតើយើងស្កាត់ខំមកព្យាយាមដើម្បីស្ដាប់សិក្សាប្រយោជន៍អីថាប្រយោជន៍ដើម្បីឲ្យយល់នៅក្នុងទិសរបស់ព្រះដ៏មានប្រភពដែលព្រះអង្គលោកទ្រង់សម្ដែងឲ្យបដិបត្តិដើម្បីលះបង់នៅកិលេសតាមទេទីណាកាលណាកិលេសមិនមាននៅក្នុងសន្តានហើយនៅពេលនោះឯងគឺឈ្មោះថាជាបុគ្គលឆ្អែតមិនមែនជាបុគ្គលលហេមលហាមទេណាទីណាឆ្អែតហើយមិនបាច់យកមកអីមកទៀតទេព្រោះអីពីព្រោះអស់នៅកិលេសតាមហើយស្ដាប់បានហើយចាបាទអញ្ចឹងដកឃ្លាទៅសេខៀវអបបមញ្ញាចេតសិក២អបបមញ្ញាចេតសិក២ដកឃ្លាបន្តិចធ្វើឲ្យមហាកុសលនឹងមហាកិរិយាចិត្តអបបមញ្ញាចេតសិក២ធ្វើឲ្យមហាកុសលនឹងមហាកិរិយាចិត្តតក់ឃ្លាផ្សេងគ្នាពីមហាវិបាកចិត្តបាទខណ្ឌបាទឥឡូវព្រះសម្មាសម្ពុទ្ធព្រះអង្គលោកទ្រង់សម្ដែងបញ្ជាក់នូវចេតសិកអបមញ្ញានេះពីឌួងទៀតមិនមែនត្រឹមតែញ៉ាំងឲ្យមហកតៈចិត្តនឹងឯងផ្សេងគ្នាទេបាទអបមញ្ញាចេតសិកនេះឯងបាទធ្វើឲ្យមហាកុសលចិត្តនិងមហាកិរិយាចិត្តផ្សេងគ្នាអំពីណាផ្សេងគ្នាអំពីមហាវិបាកចិត្តហេតុអីថាមកអំពីចេះមកអំពីព្រះអង្គលោកទ្រង់សម្ដែងនៅក្នុងសម្បយោគនីបាទក្នុងសម្បយោគនីទេណាបាទសួរថាអបមញ្ញានេះឯងក្នុងសម្បយោគនីព្រះអង្គសម្ដែងថាកើតនៅក្នុងចិត្តប៉ុន្មានដួង28ដួងមែនទេទេណាកើតនៅក្នុងស្អីខ្លះមហាកុសលប៉ុន្មានដួង8ដួងកើតនៅក្នុងឯណាទៀតមហាកិរិយា8ដួងមិនចឹងទេទេណាហើយនឹងរូបាវចរៈ12ដួងក៏ប៉ុន្តែនៅពេលនេះលើកតែពីរឿងមហាកុសលនិងមហាកិរិយាណាទេណាដូច្នេះចំពោះមហាកុសលចិត្តនិងមហាកិរិយាចិត្តរមែងអាចមានអបមញ្ញាចេតសិក2ដួងប្រកបមិនចឹងទេ
បើសិនតែមាននៅក្នុងមហាកុសលនិងមហាកិរិយាអញ្ចឹងមាននៅក្នុងមហាវិបាកទេអត់មានទេត្រង់កន្លែងមហាវិបាកអត់មានអបមញ្ញាពីដូរនឹងឯងត្រង់កន្លែងនឹងឯងដែលបញ្ជាក់ថាមហាកុសលចិត្តនិងមហាកិរិយាចិត្តផ្សេងអំពីមហាវិបាកដោយអាស្រ័យអបមញ្ញាចេតសិកនេះឯងដល់តាំងទេទីនេះស្អប់តាំងទេនេះដែលព្រះអង្គលោកទ្រង់ប្រមូលបញ្ជាក់នៅចេតសិកដែលជាសភាវៈកើតឡើងអំពីបច្ច័យញ៉ាំងឲ្យចិត្តបាទនេះមួយនេះមួយមានសភាពផ្សេងគ្នាដោយប្រការយ៉ាងនេះដោយប្រការយ៉ាងនោះក៏ប៉ុន្តែទោះជាមានសភាពនៃចិត្តនឹងឯងកើតឡើងនៅក្នុងសន្តាននៃសត្វលោកទាំងឡាយដោយប្រការណាប្រការណាផ្សេងគ្នាដោយប្រការណាប្រការណាយ៉ាងណាយ៉ាងណាក៏ដោយក៏ប៉ុន្តែនោះក៏សុទ្ធតែមិនមែនជាខ្លួនយើងដល់បានទេហើយក៏នឹងមិនមែនជារបស់យើងដែរតន្តិទីណតន្តិសភាពទាំងអស់នឹងដែលព្រះសម្មាសម្ពុទ្ធខំឆ្លិចឆ្លីក្នុងអាវាទរបស់ព្រះអង្គដើម្បីឲ្យប្រគុណម្ចាស់លោកតាលោកយាយបងប្អូនប្រុសស្រីទាំងអស់នឹងមានឱកាសដែលបញ្ញាជាឧបនិស្សយបច្ច័យនោះនឹងកើតឡើងឲ្យឃើញសភាពពិតពិតដែលកំពុងប្រកបនៅក្នុងជីវិតប្រចាំថ្ងៃថាត្រឹមតែជាបរមត្តធម៌គឺរូបចិត្តចេតសិកតែប៉ុណ្្នឹងឯងដូចជាព្រះអង្គលោកទ្រង់សម្ដែងតាំងទុកប្រដិស្ថានទុកនៅក្នុងព្រះអភិធម្មដែលមិនមែនជាយើងឬក៏សត្វបុគ្គលទេតាបានទេទីណាក៏ប៉ុន្តែនៅពេលនេះយើងអស់នៅការសង្កល់តួខ្លួនហើយនៅយើងអស់ហើយនៅនៅរាល់ថ្ងៃនៅតែពេលឮខ្ញុំសង្កល់តែខ្លួនខ្ញុំអ្នកឮនៅពេលដែលឃើញខ្ញុំសង្កល់តែខ្លួនខ្ញុំអ្នកឃើញទោះជានៅយ៉ាងនេះក៏ដោយក៏ប៉ុន្តែយើងបង្អោននៅសេចក្តីជ្រះថ្លាថានៅពេលនេះអាត្មាអញនៅតែសង្កល់តែជាតួខ្លួននៅសង្កល់តែជាតួខ្លួនអ្វីអ្វីក៏ដោយក៏ប៉ុន្តែសេចក្តីពិតកាលណាបញ្ញាកើតឡើងដល់តាំងទេទីណាកាលណាបញ្ញាកើតឡើងកាលណាបញ្ញាចាស់ខ្លាប្រកបជានឹងឃើញក្នុងជីវិតប្រចាំថ្ងៃដែលអាត្មាអញប្រកាន់ថាជាតួខ្លួនរបស់ខ្លួននោះគឺវាត្រឹមតែជាបរមត្តធម៌រូបធម៌និងនាមធម៌តែប៉ុណ្្នឹងដូចជាអាវាទដ៏របស់ព្រះអង្គទ្រង់សម្ដែងដោយពិតប្រកបដូច្នោះម៉ែដល់តាំងទេទីណាអញ្ចឹងបានសេចក្តីថាប្រសិនបើបញ្ញាកើតឡើងប្រសិនបើបញ្ញាចាស់ខ្លាហើយនឹងឃើញសេចក្តីពិតនោះដូច្នេះជីវិតរបស់យើងជាជីវិតយ៉ាងម៉េចគឺជាជីវិតសន្សំនៅបញ្ញាដល់តាំងទេឥឡូវយើងសង្កល់ថាជាតួខ្លួនបាទសង្កល់អីសង្កល់តើក៏ប៉ុន្តែយើងជាថ្លាជឿជាក់នៅក្នុងអវាទរបស់ព្រះអង្គថាព្រះអង្គថាមិនមែនជាខ្លួនមិនមែនជារបស់យើងទេត្រឹមតែជាបរមត្តធម៌សភាវៈកើតអំពីបច្ច័យប៉ុណ្ណឹងមែនទេទីណាដូច្នេះយើងជឿជាក់ថាកាលណាបញ្ញាមានប្រកបជាដឹងនៅសេចក្តីពិតនឹងទេប្រកបជាដឹងនៅសេចក្តីពិតនៅពេលដែលបញ្ញាចាស់ខ្លាប្រកបជាឃើញមិនមែនជាខ្លួនមែនមែនទេទីណាមិនមែនជាតួខ្លួនយើងដោយពិតប្រកបនឹងនៅពេលដែលបញ្ញាចាស់ខ្លាអញ្ចឹងជីវិតរបស់យើងជាជីវិតដើម្បីសន្សំបញ្ញាឬក៏លះបង់នៅបញ្ញាសន្សំនៅបញ្ញាពីព្រោះបញ្ញាជាអ្នកឃើញមិនមែនជាយើងអ្នកស្វែងរកដើម្បីឃើញទេដាប់តន្តទេទីណា
អញ្ចឹងក្នុងជីវិតប្រចាំថ្ងៃមានតែព្រះគុណម្ចាស់លោកតាលោកយាយបងប្អូនប្រុសស្រីទាំងអស់គឺមានត្រឹមតែការវឹកហាត់អប់រំបន្ទុំនៅបញ្ញាដើម្បីឃើញនៅក្នុងជីវិតជារូបធម៌នីមួយនីមួយរូបនាមធម៌នីមួយនីមួយដែលប្រកបនៅក្នុងទ្វារនីមួយនីមួយទាំង6តាមភ្នែកតិចចមោះអន្តរកាយចិត្តជាប្រកដីនឹងឯងឲ្យលំអោនចិត្តបាទឲ្យឃើញសភាពពិតដែលមានសតិនិងបញ្ញាដែលជាទូបដ្ឋបត្តិនឹងឯងទៅប្រជាចាក់ធ្លុះនៅលក្ខណៈរបស់រូបធម៌និងនាមធម៌នីមួយនីមួយមួយប្រភេទមួយប្រភេទដែលកំពុងប្រកបឲ្យបានច្បាស់ទល់នឹងលក្ខណៈនោះដល់តាន់ទេទីណាការប្រព្រឹត្តនោះការអប់រំនោះបាទការវឹកហាត់យ៉ាងនោះដើម្បីឲ្យទៅដឹងសភាពពិតរូបធម៌និងនាមធម៌ក្នុងជីវិតប្រចាំថ្ងៃនឹងឯងនឹងគឺជាការបន្ទុំនៅបញ្ញាបានចាស់ខ្លាកាលណាបញ្ញាចាស់ខ្លាហើយក៏ឃើញនៅអរិយសច្ចៈទាំង4តាមសេចក្តីពិតដោយប្រការនៃសភាវៈរូបធម៌និងនាមធម៌តែប៉ុណ្្នឹងឯងមិនមែនសត្វមិនមែនបុគ្គលទូខ្លួនឡើយដាប់តាំងទេទីណាបាទបានសិក្សានៅព្រះអតិថងគឺចេតសិកបរមន្ទនឹងឯងចិត្តជាប់ក្នុងបរិឆេទទី2ហើយឥឡូវនឹងបងហើយនៅអវ័យដែលព្រះអង្គទ្រង់សម្ដែងទុកដាក់នៅក្នុងវិសកនីបាទពីព្រោះព្រះអង្គទ្រង់សម្ដែងបញ្ជាក់ទៅលើសភាពនៃចេតសិកក្នុងសម្បយោគនីមួយចម្លែកទៅហើយព្រះអង្គទ្រង់បញ្ជាក់នៅក្នុងសង្គហនីនោះឯងមួយចំណែកទៅឥឡូវហ្នឹងដល់តែព្រះអង្គបង្ហាញអំពីនីទាំងពីរគឺសម្បយោគនីមួយនិងសង្គហនីមួយដល់ព្រះគុណម្ចាស់លោកតាលោកយាយបងប្អូនប្រស្រីទាំងអស់បាទឲ្យយល់ឲ្យជ្រាបបានល្អឥតល្អអន់ល្អហើយមិនច្រឡំមិនសង្ស័យនៅអ្វីដែលព្រះអង្គលោកទ្រង់សំដែងទេនោះអំពីសភាពនៃចេតសិកហើយនឹងចិត្តដែលសម្បយោគដែលសង្គហៈឥឡូវយកលោកយកនៃទាំងពីរទាំងឯងមកច្របាច់ចម្រោះចូលគ្នាដើម្បីយ៉ាងដូចម្ដេចថាព្រះអង្គយកនៃទាំងពីរនោះឯងបាទសម្បយោគនៃមួយដែលបង្ហាញអំពីថាតើចេតសិកនេះមួយនេះមួយនឹងឯងកើតបានតែក្នុងចិត្តប៉ុន្មានដួងហើយនឹងក្នុងនៃសង្កហនៃដែលព្រះអង្គបង្ហាញទៅលើការរោបថាចិត្តដួងនេះមួយនឹងឯងមានចេតសិកប្រកប
ប៉ុន្មានដួងដែរយកនៃទាំងពីរនឹងឯងមកចម្រោះចូលគ្នាមិសកៈបាទមកច្របាច់ចូលគ្នាដូចនឹងបានឃើញថាតើចេតសិកនិមួយនិមួយនឹងឯងបាទតើប្រកបនឹងចេតសិកដតីនឹងឯងបានប៉ុន្មានដួងខ្លះណាសភាពទាំងអស់ដែលព្រះអង្គលោកទ្រង់សម្ដែងបញ្ជាក់ទៅលើសភាពនៃចេតសិកបាទបង្ហាញថាចេតសិកនេះឯងឧទាហរណ៍ដូចជាភាសៈចេតសិកជាដើមតើចេតសិកណាខ្លះដែលអាចប្រកបជាមួយនឹងភាសៈចេតសិកបាននោះព្រះអង្គបង្ហាញដល់ប៉ុណ្ណឹងទៀតបាទដូច្នេះចំពោះចិត្តនិងចេតសិកនេះដែលជានាមធម៌បាទដែលមិនផ្លែកអ្វីក្រៅអំពីជីវិតប្រចាំថ្ងៃនោះទេព្រះអង្គទ្រង់លើកយកមកដើម្បីបង្ហាញឲ្យឃើញសភាពពិតនោះដោយបរមត្ថបាទមិនមែនជាយើងឬក៏សត្វបុគ្គលឯណានោះទេថាដោយប្រការណាថាដោយប្រការនៃសម្បយោគគឺវិមានត្រឹមតែចេតសិកនឹងឯងប្រកបជាមួយនឹងចិត្តបាទប្រកបបាននៅក្នុងចិត្តប៉ុណ្ណេះមិនប្រកបបាននៅក្នុងចិត្តប៉ុណ្ណោះទេមិនត្រឹមប៉ុណ្ណឹងលោកបង្ហាញអំពីថាសូម្បីតែនិយាយអំពីចិត្តនោះឯងចិត្តនោះដែលកើតឡើងនោះឯងប្រកបបានតែជាមួយនឹងចេតសិកនេះមិនប្រកបបានទេជាមួយនឹងចេតសិកនោះបាទមិនត្រឹមប៉ុណ្ណឹងលោកបន្តបញ្ជាក់អំពីមិសកៈនៃនឹងឯងចង់បង្ហាញថាសូម្បីតែចេតសិកបាទដែលមានសភាពបាទដូចគ្នាមាននាមដូចគ្នានោះបាទមានចេតសិកខ្លះក៏ប្រកបជាមួយនឹងចេតសិកនោះទៅក៏ប៉ុន្តែមានចេតសិកចំពោះខ្លះក៏មិនប្រកបដែរនេះរវាងចិត្តនិងចេតសិកដែលព្រះសម្មាសម្ពុទ្ធធ្វើសេចក្តីចំណែកដោយល្អិតល្អន់ថាដើម្បីអីមានតែព្រះបំណងតែម្យ៉ាងទេដើម្បីបង្ហាញដល់ប្រគុណម្ចាស់លោកតាលោកយាយបងប្អូនប្រុសស្រីជាទូទៅដល់អ្នកដែលមានឧបនិស្ស័យដែលមានការជំមានការសន្សំអប់រំបន្ទុំនៅបញ្ញាតាំងពីយូរយារណាស់មកហើយនោះសំគួរដល់លឺព្រះធម៌ដែលព្រះអង្គទ្រង់សម្ដែងដែលជាពាក្យទូលមានដែលជាពាក្យព្រានប្រដៅឬក៏ជាធម្មិកថាអីជាដើមនោះបញ្ញាដែលសន្សំនោះក៏បានឃើញសភាពដែលព្រះអង្គទ្រង់សម្ដែងនោះប្រសិយឃើញពិតពិតលើសភាវៈចិត្តនិងចេតសិករូបដែលកំពុងប្រកបខណៈដែលស្ដាប់នោះឯងប្រសិនបើពេលនោះឯងបញ្ញានោះឯងចាស់ខ្លាមានកម្លាំង
មានអតិពលដ៏ខ្លាំងក្លារហូតដល់កាត់ផ្ដាច់នៅកិលេសដែលជាអនុស័យនោះរហូតដល់តសមុច្ឆេទតែម្ដងនោះឯងក៏ទៅជាអរិយបុគ្គលមួយអង្គដែរតើនោះនេះអាស្រ័យដោយអីថាមកអំពីព្រះធម៌ពាក្យទូលមានពាក្យព្រៀនប្រដៅឬក៏ធម្មិកថាទាំងឡាយដែលព្រះអង្គទ្រង់សម្ដែងនោះគឺផ្ដោតឈ្មោះជាប់ដើម្បីតម្រង់ទិសសំគួរដល់បញ្ញារបស់ប្រគុណម្ចាស់លោកតាលោកយាយបងប្អូនប្រុសស្រីទាំងអស់នឹងមានឱកាសកើតឡើងឃើញពិតថាត្រឹមតែជាសភាវៈត្រឹមតែជាបរមត្ថធម៌តែប៉ុណ្្នឹងឯងនេះសភាពនេះក៏ដូចឆ្នោះដែរប្រគុណម្ចាស់ដែលប្រគុណម្ចាស់កំពុងតែសិក្សារៀនសូត្រនៅព្រះអភិធម្មនៅពេលនេះក៏គ្មានអ្វីក្រៅដតីអំពីព្រះបំណងរបស់ព្រះសម្មាសម្ពុទ្ធដែរសូម្បីតែព្រះអង្គទ្រង់សម្ដែងនៅគាថាណាក្នុងអត្តណានៃអត្តនោះរបស់អភិធម្មនោះទាំងចិត្តទាំងចេតសិកណាណាក៏ដោយក៏ព្រះអង្គទ្រង់តែបង្ហាញអំពីសភាពនៃសភាវៈបរមត្ថដែលប្រាចាសូន្យដាច់ពិតតែម្ដងពីតួខ្លួននិងជារបស់ខ្លួនដូច្នេះបានជាព្រះអង្គបង្ហាញយ៉ាងល្អិតល្អន់នៅក្នុងអភិធម្មបាទពីព្រោះព្រះអង្គបង្ហាញត្រឹមតែបរមត្ថធម៌គឺរូបចិត្តចេតសិកនឹងឯងឥឡូវព្រះអង្គឆ្លិចឆ្លីបាទប្រគេនដល់ប្រគុណម្ចាស់លោកតាលោកយាយបងប្អូនប្រុសស្រីទាំងអស់ឲ្យឃើញថាឯណាខ្លួនព្រះអង្គឯណាខ្លួនលោកតាលោកយាយបងប្អូនប្រុសស្រីឯណាខ្លួនកូនខ្លួនចៅប្តីសីអ្នកនេះអ្នកនោះមានទេបើព្រះអង្គលោកទ្រង់សម្ដែងថាចក្ខុវិញ្ញាណដែលកើតឡើងនឹងឯងមានចេតសិកបាទសម្បយុត្តនឹងឯងត្រឹមតែ7ដួងនោះទេមែនទេនៅក្នុងសង្កហនៃព្រះអង្គលោកទ្រង់សម្ដែងអញ្ចឹងហ่ะសូម្បីតែព្រះអង្គសម្ដែងអំពីចេតសិកដូចជាវិតកចេតសិកឬក៏វិរតិចេតសិកជាដើមព្រះអង្គសម្ដែងថាចេតសិកនឹងឯងមានប្រកបតែបាននៅក្នុងចិត្តតែ16ដួងទេគឺមហាកុសលនិងលោកត្រកុសលដូច្នេះសភាពបាទពាក្យអវាទទាំងអស់នេះដែលព្រះអង្គទ្រង់សម្ដែងតើប្រគុណម្ចាស់នឹងចង្អុលឬក៏ដៅនៅត្រង់កន្លែងណាដែលតែយើងសង្កល់ថាជាប្រគុណម្ចាស់ថាជាតួខ្លួនកន្លែងណាដែលលោកតាលោកយាយបងប្អូនប្រុសស្រីទាំងអស់កំណត់សភាពណាខ្លះដែលថាជាខ្លួនយើងឬក៏ថាជារបស់យើងនោះវាមិនមែនតើតែសោះវាត្រឹមតែជាចិត្តនិងចេតសិកដែលកើតឡើងប៉ុណ្្នឹងឯងមែនទេទីណាឥឡូវលោកឆ្លិចតទៅទៀតប្រគេនប្រគុណម្ចាស់ហើយលោកតាលោកយាយបងប្អូនប្រុសស្រីទាំងអស់ហើយព្យាយាមសង្កេតទៅសង្វាតសង្កេតទៅសូម្បីតែព្រះអង្គលោកទ្រង់សម្ដែងអំពីមិសកៈនៃនោះក៏មានព្រះបំណងអញ្ចឹងដែរប្រគុណម្ចាស់
ថាតើប្រគុណម្ចាស់នឹងសង្កេតនឹងអត្តចិញ្ចនៈពាក្យអវាទរបស់ព្រះអង្គថាត្រង់កន្លែងណាទៅដែលមានប្រគុណម្ចាស់ជាលោកច្រឡំនៅជាមួយនឹងសភាពបរមត្ថធម៌នោះមិនមានតលតែសោះនេះទេណាសូម្បីតែព្រះអង្គលើសម្ដែងថាផស្សនេះឯងផស្សចេតសិកនឹងឯងរួមមេញប្រកបជាមួយនឹងចេតសិកដតៃនឹងឯងបានសះបាន51ដួងសូត្រ51ដួងដែលប្រកបជាមួយនឹងផស្សនឹងឯងដែលកើតឡើងក្នុងឋានៈឧបតិឋានៈប្រគុណម្ចាស់នៅឯណានឹងអត់មានមែនទេទីណានេះឯងអវាទរបស់ដែលព្រះអង្គលើសម្ដែងនឹងឯងដើម្បីប្រគេនដល់ប្រគុណម្ចាស់ញ៉ាំងគួរដល់បើកឱកាសដែលបញ្ញាប្រគុណម្ចាស់សន្សំមកនោះលោកតាលោកយាយបងប្អូនប្រសិទ្ធដែលសន្សំមកនោះបានលឺឋានៈដែលព្រះអង្គទ្រង់សម្ដែងនោះក៏ទៅដាស់បាទជាឱកាសជាបច្ច័យបញ្ញាប្រគុណម្ចាស់លោកតាលោកយាយបងប្អូនប្រសិទ្ធទាំងអស់ដែលសន្សំនោះបានឱកាសក៏កើតឡើងតែម្ដងឃើញថាមិនមានយើងតតែសោះបាទមិនមានរបស់យើងតតែសោះត្រឹមតែជាបរមត្តធម៌ដែលកើតឡើងប្រជុំរួមគ្នាប៉ប៉ុណ្ណឹងចំណែកឯយើងនឹងឯងតែងតែប្រកាន់ថាជាខ្លួនថាជារបស់ខ្លួននោះមិនមែនដោយសេចក្តីពិតទេគឺជាកិលេសនឹងតែម្ដងនេះទៀតណាបាទការយល់យ៉ាងនឹងឯងក៏ចេះតែសំរួចសំរាំងនៅមុខកំបិតគឺបញ្ញារបស់យើងនឹងឯងបន្តិចម្ដងបន្តិចម្ដងរហូតដល់មុតស្រៀវស្រាលបាទអាចកាប់ឆ្កានៅវើនៅព្រៃគ្រឿងប៉ាត់ទាំងឡាយដែលជាតណ្ហាដែលជាកិលេសរហូតដល់ដាច់ទឹកតែម្ដងជាសមុច្ឆេទនៅពេលនោះក៏លះបង់នៅសង្យោជនៈទាំងឡាយរហូតដល់ជាអរិយបុគ្គលនឹងតែម្ដងណាទេណាបាទអញ្ចឹងយើងគិតបន្តនៅមិសកនៃក្នុងព្រះអភិធម្មបរមត្តតធរនឹងឯងតទៅទៀតណាទេណាសូមយោនិមន្តយកសិភៅឡើងមកលោកតាលោកយាយអញ្ជើញយកសិភៅឡើងមកហើយសរសេរចំកណ្ដាលទំព័របាទសរសេរក្រហមបាទសរសេរក្រហមគឺបាទដាក់ទៅតទុភយៈមិសកនីបាទសរសេរតតួដាក់ស្រអូបាទភូយោតទុភយៈបាទមិសកនីបាទមិសកនីមួដាក់ស្រៈអេសជើងសកនួសញ្ញុសញ្ញាយោបាទតទុភយៈមិសកនីត្រូវទេទេណាត្រូវទេតនឹងប្រែមកថានោះបាទបលីទេណាបាទប្រែថានោះទុភយៈប្រែមកថាទាំងពីរបាទ
ទុភយៈហ្នឹងទាំងពីរមិសកៈបានន័យថាបាទបញ្ចូលគ្នាចម្រុះចូលគ្នាណាទីណាលាយចូលគ្នាមិសកៈហ្នឹងដល់តាមទេទីណាដូច្នេះតទុភយៈមិសកៈនេះគឺព្រះអង្គលោកធំសំដែងពីនៃបាទនៃបាទសេចក្តីបង្ហាញអំពីការចម្រុះលាយចូលគ្នាទាំងពីរនោះទាំងពីរនោះហ្នឹងទាំងពីរណាគឺសង្កហនៃនិងសម្បយោគៈនៃទាំងពីរនោះហ្នឹងទុភយៈហ្នឹងសំដៅទៅលើសម្បយោគៈនៃមួយនិងសង្កហនៃនឹងឯងមកលាយចូលចម្រុះចូលគ្នាមិសកៈនឹងឯងមិនមែនទៅយកអ្វីដតីក្រៅអំពីសង្កហៈនិងសម្បយោគមកចម្រុះចូលគ្នាទេគឺយកតែពីបាទពីនៃនោះតែប៉ុណ្្នឹងឯងមកចម្រុះចូលគ្នាដាប់តន្តិទីណាស្ដាប់តន្តិបាទនឹងហៅថាតទុភយៈមិសកៈនៃបាទរួចហើយតណាដូច្នេះចោះបន្តសរសេរខៀវកាលបើយល់កាលបើយល់សម្បយោគនៃសម្បយោគនៃបាត់វងក្រចកនៃនៃការប្រកបនៃមុនដបងនោសញ្ញុសញ្ញាដល់យោនៃនៃការប្រកបរួមគ្នារួមគ្នានៃចេតសិកទាំងឡាយនៃចេតសិកទាំងឡាយដែលមិនដាច់ដែលមិនដាច់ពីគ្នាពីគ្នាពីចិត្តដែលមិនដាច់ពីគ្នាពីចិត្តបាទបិទវងក្រចកវិញដោយវិធី16នេះដោយវិធី16នេះដកឃ្លានឹងសង្កហនៃនឹងស្រអេបាទនឹងសង្កហនៃបើកវងក្រចកនៃនៃការប់នៃនៃការប់ចិត្តមួយដួងមួយដួងចិត្តមួយដួងមួយដួងដែលមានចេតសិកប្រកបដែលមានចេតសិកប្រកបបាត់វងក្រចកវិញដោយវិធី33នេះហើយដោយវិធី
33នៃហើយបាទដកឃ្លាកសំគួរកសំគួរសំដែងនៅសំដែងនៅសរសេរក្រហមតទុភយៈមិសកនេតទុភយៈមិសកនេសរសេរឃ្លាវិញគឺនៃនូសញ្ញុសញ្ញាដល់យោគឺនៃនៃការចម្រោះនៃការចម្រោះនៅសម្បយោគនេះនៅសម្បយោគនេះដកឃ្លាបន្តិចនឹងសង្កហៈនៃនត្រអេនឹងសង្កហៈនៃរួមចូលគ្នារួមចូលគ្នាដកឃ្លាក៏គឺជាការរោគក៏គឺជាការរោគចំនួនចេតសិកទាំងឡាយចំនួនចេតសិកទាំងឡាយដកឃ្លាបន្តិចដែលប្រកបរួមដែលប្រកបរួមក្នុងចេតសិក52ដួងនោះក្នុងចេតសិក52ដួងនោះខណ្ឌបាទខ្ញុំមើលសាថ្មីផ្ទៀងផ្ទាត់សិនទៀតណាបាទតទុភយៈមិសកនេកាលបើយល់សម្បយោគនេនៃនៃការប្រកបរួមគ្នានៃចេតសិកទាំងឡាយដែលមិនដាច់ពីគ្នាពីចិត្តដោយវិធី16នេះនឹងសង្កហៈនៃនៃនៃការរាប់ចិត្តមួយដួងមួយដួងដែលមានចេតសិកប្រកបដោយវិធី33នៃហើយកសំគួសំដែងនៅតទុភយៈមិសបណ្ណឹងសូមអនុមោទនី